โอเคជំរាបសួរសម្រាប់ចិត្តទាំងអស់គ្នាដែលតាមដានតេតងជាមួយនឹងអាហារដែលខ្ញុំផ្ញើទៅបានមិញគឺមានខ្ញុំស្ដៅជាមួយនឹងសាច់មួនស្ងោរផ្សិតហើយក៏ដូចជាតកកមែនទេសម្រាប់ចិត្តទាំងអស់គ្នាអញ្ចឹងបងប្អូនដែលចង់ផ្លាស់ប្ដូររូបរាងហើយចង់បានទទួលទៀនដល់ត្រឹមត្រូវហើយដែលផ្លាស់ប្ដូររយៈពេលមួយសប្ដាហ៍ទៅពីរសប្ដាហ៍បងប្អូនទាំងអស់គ្នាអ្វីដែលបងវាជាឆ្ងាយទី 1 ចាតកកសម្រាប់ចិត្តខ្ញុំទទួលស្គាល់ថាតកកបងប្អូនញ៉ាំទៅឆ្ងាញ់ញ៉ាំទៅតិចចិត្តមែនទេចាប៉ុន្តែបើបងប្អូនមិនចង់ឲ្យដកបាគោះចូលបើវាជាឆ្ងាយទី 1 ចាទី 2តេតតងជាមួយបងប្អូនទាំងអស់គ្នាអាហារមិញខ្ញុំបង្ហាញពីមុខជួយបងប្អូនទាំងអស់គ្នាមានស្ងោរផ្សិតហើយនឹងជាមួយនឹងញ៉ាំម្រះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចដកជាមួយនឹងការស្ងោរផ្សិតអីចឹងចាបងប្អូនចាអូខេហើយជាមួយនឹងអាហារពេលនេះចាសម្រា
chuyển nói tha và bông bốn trong club đâu vượt vật cọp trong ban riêng sạt sản chất ở khi này muốn nhầm à hà club đâu chỉ mùi nâng tay là bao dướng trà nhầm muốn ca nhà bài trà nhầm mà hiện sạt sân tới bông bốn trọc khu bông bốn tới bông bốn nhà bài tích bằng phật chắc bông bốn nâng tờ tua là ca ở nhầm tư bông bốn mẹ rõm tha bông bốn chạy mà chăm nhầm là bỏ tàng ở khi này chờ đi trà ở con chờ trà phơ được những gì được rất hay nó sản phẩm chất ở khi này bye bye.